បាទសាយ័នសុស្ដីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ការវិលត្រឡប់មកកាន់ឆានែលកសិកម្មចិញ្ចឹមពោះទាំងអស់គ្នាបាទនៅរសៀលនេះដែរខ្ញុំពិតជាមានអារម្មណ៍រំភើបសប្បាយរីករាយដែលបាននាំយកនៅអត្ថបទដ៏មានប្រយោជន៍មួយសម្រាប់បងប្អូនទាំងអស់គ្នាបាទអត្ថបទថ្ងៃនេះគឺខ្ញុំបានដកស្រង់ចេញពីសួនបន្លែនៅតំបន់កំពង់រៀបបាទសិភើនេះគឺរៀបរៀងឡើងដោយលោកបណ្ឌិតពៅយុន ហើយអត្តបទនេះដែរគឺមានចំណងជើងថាដំណាំចេកបាទបងប្អូនទាំងអស់គ្នាប្រកាសជាបានស្គាល់យ៉ាងច្បាស់ពីផ្លែចេកហើយបាទផ្លែចេកគឺមាននៅគ្រប់ច្រកលោហៈទាំងអស់នៅតាមទីផ្សារមិនថាផ្សារធំផ្សារតូចផ្សារស្រុកឬមួយក៏ផ្សារខេត្តផ្សារភូមិផ្សារសហគមន៍គឺមានទាំងអស់បាទហើយនៅថ្ងៃនេះខ្ញុំក៏បាន នាំយកអត្តបទដំណាំចេកនេះមកចែករំលែកទៅដល់បងប្អូនអ្នកគ្នាថាតើចេកយើងដាំយ៉ាងណាដើម្បីទទួលបានផលហើយតើដំណាំចេកនឹងមានឈ្មោះមានគ្រួសារនៅក្នុងសណ្ដានណាដែរភាសាអង់គ្លេសគេហៅថា Mike ភាសាបារាំងគេហៅថា Mike បាទចេកគឺជាដំណាំមួយប្រភេទដែលស្ថិតនៅក្នុងគ្រួសារមូសាសេ ឈ្មោះវិទ្យាសាស្ត្ររបស់ដំណាំចេកគឺមូសាSPP ឈ្មោះជាភាษาអង់គ្លេសគឺបានាណាហើយឈ្មោះជាភាษาបារាំងគឺបានាណានីតើដំណាំចេកយើងដាំដុះនៅរដូវកាលណាខ្លះហើយដាំនៅទីណាតើការរៀបចំដីយើងរៀបចំយ៉ាងដូចម្តេចបាទចំពោះរដូវកាលដាំដុះដំណាំចេកគឺយើងអាចដាំបានពេញមួយឆ្នាំអាចដាំបានគ្រប់រដូវ រដូវវស្សាគឺយើងដាំនៅខែឧសភាហើយបើរដូវប្រាំងគឺយើងដាំនៅខែតុលាការប្រមូលផលក្រោយពីដាំរយៈពេល 10 ទៅ 12 ខែពេលនោះយើងអាចប្រមូលផលបានអាស្រ័យទៅតាមប្រភេទពូជទីកន្លែងដាំដុះដំណាំចេកគឺយើងអាចដាំដុះនៅលើដីគ្រប់ប្រភេទដីមាត់ស្ទឹងមាត់ព្រែកឬក៏មាត់បឹង ដីល្បាយខ្សាច់មានជីជាតិល្អដីខ្ពស់មិនលិចទឹកមិនជាប់ទឹកស្រទាប់ទីមួយជ្រៅរហូតដល់ 80 សង់ទីម៉ែត្រហើយដែលមាន pH ពី 5.5 ទៅ 7 ការរៀបចំដីសម្រាប់ដំណាំចេកគឺយើងត្រូវកាប់ឬក៏ភ្ជួររាស់ឲ្យបានច្រើនដងយ៉ាងហោចណាស់ក៏បាន 3 ដង ការភ្ជួរលើកទី1ហាលដីរយៈពេល 10 ថ្ងៃដើម្បីឲ្យដីស្ងួតល្អងាប់ស្មៅសត្វល្អិតនិងជំងឺផ្សេងៗការព្រឺភ្ជួររាស់ 2 ដងទៅ 3 ដងហើយគៀដីឲ្យបានស្មើល្អចំពោះការដាំដុះតើដំណាំចេកយើងដាំដុះយ៉ាងដូចម្តេចខ្លះបាទត្រូវជីករណ្ដៅ ទំហំ 0.5 ម៉ែត្ររៀង 4 ជ្រុងឬរៀងមូលនិងជម្រៅ 0.4 ម៉ែត្រចន្លោះជួរ 2.5 ម៉ែត្រនិងចន្លោះគុម្ព 2.5 ម៉ែត្រចន្លោះជួរ 2.5 ម៉ែត្រនិងចន្លោះគុម្ព 2 ម៉ែត្រចំពោះការដាក់ជីទ្រាប់បាតគឺយើងប្រើជីកំប៉ុស្តឬក៏ជីលាមកសត្វ 2 គីឡូក្រាម ក្នុងមួយរណ្ដៅ ជី 15 15 15 20 ក្រាម ក្នុងមួយរណ្ដៅ ជី ប៉ូតាស កាល់ស្យូម ក្លូរូ 200 ទៅ 500 ក្រាម ក្នុងមួយរណ្ដៅ លាយ ច្របល់ ឲ្យ សប់ ជាមួយ ដី ដាក់ បាត រណ្ដៅ កម្ពស់ 16 សង់ទីម៉ែត្រ តើ ដំណាំ ចេក ត្រូវការ ជី បំប៉ន ដែរ ឬ ទេ បាទ ប៉ុត ណាស់ ជី អូរ៉េ 100 ក្រាម ក្នុងមួយរណ្ដៅ បំប៉ន 2 ទៅ 3 ដង ជីករណ្ដៅ ក្បែរ ដើម មេ ចំណាំ ចំពោះ ដី មាន ជីជាតិ ជូរ ត្រូវ ការ ដាក់ កំបោរ 500 ក្រាម ក្នុង 1 រណ្ដៅ ដើម្បី កែ ប្រែ គុណភាព ដី ការ រៀប ចំ ពូជ សម្រាប់ ដាំ កសិករ និយម ដាំ កូន ចេក ធំ តែ យើង អាច ដាំ គល់ ចេក បាន ដែរ ប៉ុន្តែ ការ ដាំ កូន ចេក ធំ ការ លូត លាស់ និង ការ ប្រមូល ផល ខ្លី ជាង ដាំ ដោយ គល ចេក កូន ចេក ធំ មាន ស្លឹក
ចាប់ពី5 ទៅ6គ្មានការស៊ីបំផ្លាញរបស់សត្វល្អិតចង្រៃនិងជំងឺបាទនេះគឺយើងត្រូវយកកូនចេកប្រភេទនេះទៅដាំដើម្បីទទួលបានទិន្នផលល្អគល់ចេកមួយអាចកាត់ជា 2 ទៅ3ដុំទំហំ20 សង់ទីម៉ែត្រហើយគួរចេកមួយដុំត្រូវមានផ្នែកបីឬក៏បួនគ្មានការបំផ្លាញពីជំងឺនិងសត្វល្អិតចង្រៃការដាំកូនចេកយើងត្រូវដាក់កូនចេកធំឬគួរចេកទៅក្នុងរណ្ដៅរួចលប់ដីកុំឲ្យកូនចេកដួលការលប់ដីត្រូវទុកជម្រៅ 10 ដំណាំចេកត្រូវការការថែទាំដែរទេបាទមិនថាដំណាំចេកមិនថាដំណាំអ្វីៗនោះទេគឺយើងត្រូវមានការថែទាំការសម្អាតស្មៅការសម្អាតស្មៅធ្វើចាប់ផ្ដើមពីពេលដាំរហូតដល់ពេលប្រមូលផលដោយប្រើចបជម្រះជុំវិញដើមចេក 0.5 ទៅ1 ម៉ែត្រហើយចន្លោះកណ្ដាលយើងអាចកាប់ភ្ជួររាស់លុបស្មៅចោល ការកាប់ស្លឹកចេកងាប់នឹងដើមចេកកាប់ផ្លែចោលការកាប់ស្លឹកចេកងាប់នឹងការកាប់ដើមយកផ្លែក្រោយប្រមូលផលរួចត្រូវប្រមូលដាក់ឲ្យបានមួយដុំដើម្បីកុំឲ្យចង្អៀតដល់កូនចេកលាស់ថ្មីដើម្បីឲ្យដើមឬក៏គុម្ពចេកស្រឡះមានខ្យល់ចេញចូលល្អនិងអាចបន្ថយដល់ការលូតលាស់ របស់ស្មៅក្នុងចំការផងដែរការកាត់កូនចេកកាត់កូនចេកខ្លះចោលដោយទុកតែដើមមេមួយឬក៏ដើមតូចមួយនិងចេកក្រមុំមួយប៉ុណ្ណោះការកាត់ចេកត្រូវតែមានការប្រុងប្រយ័ត្នកុំឲ្យប៉ះពាល់ដល់គួរចេកមេការកាត់ត្រយូងចេក ត្រូវកាត់ត្រយូងចេកដើម្បីឲ្យផ្លែចេកផ្លោះល្អយើងកំណត់ចំពោះចេកណាំវ៉ា1 ស្តោងទុកតែ5 ទៅ6ស្និតចេកអំបូង1 ស្តោងទុកតែ6 ទៅ8ស្និតបាទដូច្នេះយើងឃើញថាការកាត់ត្រយូងចេកគឺមានប្រយោជន៍សម្រាប់ទុកឲ្យចេកនឹង ធំល្អបាទបានផ្លែចេកគឺធំល្អហើយយើងក៏បានចំណេញត្រយូងចេកយកទៅធ្វើជាអន្លក់នំបញ្ចុកយ៉ាងឆ្ងាញ់ពិសាផងដែរបាទការទុលដើមចេករយៈពេល 15 ទៅ 20 ថ្ងៃក្រោយពីទម្លាក់ផ្លែបើដើមចេកណាត្រេតត្រូវយកឈើទុលដើម្បីជៀសវាងកុំឲ្យវាបាក់រលំឬក៏នៅពេលមានខ្យល់ខ្លាំងឬមួយក៏បាក់ដើម ដោយសារធ្ងន់នឹងផ្លែការរុំស្តងចេកដោយស្បង់ផ្លាស្ទិកសពេលជិតប្រមូលផលត្រូវរុំស្តងចេកនិងថង់ផ្លាស្ទិកសដើម្បីឲ្យមានពណ៌ល្អនិងការពារមិនឲ្យមានការបំផ្លាញពីសត្វត្រីបនិងការពារភាពត្រជាក់ជំងឺ ជំងឺដែលកើតនៅលើដំណាំចេកមានដូចជាជំងឺផ្សិតងាប់ដើមជំងឺអុចស្លឹកជំងឺបាក់តេរីឬក៏ស្វិតដើមជំងឺវីរុសរមួលត្រួយសត្វល្អិតចង្រៃដែលច្រើនតែបំផ្លាញទៅលើដំណាំចេកមានដូចជាដង្កូវមូសស្លឹកដង្កូវខងស្លឹកដង្កូវស៊ីរុងដើមត្រីបណេម៉ាតូត ប្រើទឹកពុះចាក់លើដីដាំចេកមុនពេលដាំការប្រមូលផលដំណាំចេកយើងប្រមូលផលបានក្នុងរយៈពេល 10 ទៅ 12 ខែក្រោយពេលដាំឬបន្ទាប់ពីធ្លាក់ត្រយូងដល់ពេលប្រមូលផលគឺ 3 ខែនៅពេលផ្លែវាមូលរលុបជ្រុងពេលកាប់ផ្លែលៃយ៉ាងណាកុំឲ្យធ្លាក់ស្ទងដល់ដីនាំឲ្យជាប់ផ្លែត្រូវលើក ថ្នមៗចេញពីចំការការដឹកនាំផ្លែចេកទៅបរទេសគេកាត់ផ្លែចេក
chênh bị sạch ruồi đồng riệp khăn ông bỏ ốc rõ đá bố vì ai dạy ra con đồng hiệp bàn lõ nâng ai thôn nâng ca đắc nôm chênh từ ngài con đồng hiệp nâng tùm hôn chế xâm rạp tìm xa ăn rã chết xâm rạp tìm xa ăn rã chết tùm hôn phai chế trâm yên tùm hôn bị xam sập bí tờ xam sập rõ mùi mm khuyên ca bóng phá lãnh bí xa lạch chẳng rái chung ngữ mình chóm mình miền xa lạc xa nam lỡ phải chế và tình ích cứ chìa côn hợp hiệp rưu môi có stong đà đại thịp xa ăn trả chết tự tu dọc bàn và được chân này ạ tập bọt đồng nam chế đã trong cổng lãng đòi lục mình đất bơi dân bởi thiên phần này phá lật tư cam đồng nam phải chăm ông ca AAA Campuchia khát bà vì hìa và anh chẳng bàn trai đồng lệ nhập tình có xong là một thả bằng chọc trong tay phần này hỏi có xung ổ cốn đo bọc ổn ổn khí để bàn dốc kết tục đã sử dụng tam đàn video đồ bọc nhóm tăng vì đám rồi hốt đó chọc xong không thả ạch bọt đồng nam chế nên nâng chui chìa phải dõi xong rạp bọc ổn ổn khí không ca đám đồng nam chế ở căn tại tư tư bàn nữ tên là Paul O tên là Paul Kpú có đôi chìa con là phiếp căn tại Kpú thay tiền và nằm bên đá để tìm cạo sạch cam trình chấm phút xong chùm mà điệp lý xong chùm bỏ đó bỏ bỏ đọc nếu miên sọc hiệp lò cả nàng miên sọc hiệp lò cứ bỏ bỏ đọc nếu ai phương quay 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 của bạn này bạn ốc con tràn.